បាទសូមជម្រាបជូនព័ត៌មានកំសាន្តមួយទៀតក្រោមចំណងជើងថាអស់ទាស់បាទក្រោយពីរៀបអភិពិពីរួចលោកនីរតនាជាមួយភរិយាបានចេញដំណើរកំសាន្តក្រេបទឹកឃ្មុំទៅកាន់កោះដ៏ល្បីនិងទាក់ទាញបំផុតទូទាំងពិភពលោកលោកនីរតនាដែលជាតារាចម្រៀងបាទដ៏ល្បីឈ្មោះប្រចាំផលិតកម្មរស្មីមាសក្រោយពីបានទទួលជោគជ័យបាទធំក្នុងវិស័យសិល្បៈរួចមកលោកក៏បានសម្រេចចិត្តដឹកដៃកូនក្រមុំដ៏ស្រស់ស្អាតរបស់ខ្លួនក្រោយពីបានធ្វើការភ្ជាប់ពាក្យបាទកាលពីចុងខែមេសាកន្លងទៅនោះចូលរោងការអាពាហ៍ពិពាហ៍ហើយមកក្នុងពិធីរៀបអាពាហ៍ពិពាហ៍របស់តារាចម្រៀងដ៏ល្បីរូបនេះរួមជាមួយកូនក្រមុំបាទជាកូនអ្នកចំនួនធំនិងមានរូបសម្រស់ស្រស់ស្អាតបានធ្វើឡើងយ៉ាងអស្ចារ្យជាមួយនឹងការរៀបចំយ៉ាងប្រណិតក៏ដូចជាបានសំអាងការនិងការតុបតែងខ្លួនយ៉ាងស្រស់ស្អាតនិងមានភាពទាក់ទាញខ្លាំងបំផុតបាទក្នុងនោះផងដែរក៏មានការអញ្ជើញមកចូលរួមពីភ្ញៀវកិត្តិយសជាច្រើនរួមជាមួយតារាល្បីៗក្នុងវិស័យសិល្បៈនិងមន្ត្រីជាន់ខ្ពស់ក្នុងជួររាជរដ្ឋាភិបាលមួយចំនួនដូចជាឯកឧត្តមសេនីយ៍ហ៊ុនម៉ាណែតបាទនាយរងសេនាធិការចម្រុះមេបញ្ជាការរងកងទ័ពជើងគោកនិងមេបញ្ជាការបញ្ជាការដ្ឋានកម្លាំងពិសេសប្រចាំភេរវកម្មដែលជាកូនប្រុសច្បងរបស់សម្តេចជួនសែនអញ្ជើញចូលរួមជាភ្ញៀវកិត្តិយសផងដែរបដិល័យក្រោយពីការបញ្ចប់នៅចំណងអភិបិពីរួចមកលោកនីរតនារួមជាមួយនឹងភរិយាមានដំណើរកំសាន្តទៅក្រេបទឹកឃ្មុំទៅកាន់កោះម៉ាទីវបាទកោះឋានសួគ៌ដែលជាតំបន់ទេសចរដ៏ល្បីល្បាញនិងមានភាពទាក់ទាញបំផុតទូទាំងពិភពលោកហើយក៏ជាប្រទេសដ៏តូចមួយនៅលើពិភពលោកផងដែរសូមទស្សនារូបភាពទាំងអស់គ្នាបាទសូមបញ្ចប់ព័ត៌មានខ្លីត្រឹមតែប៉ុណ្ណេះអរគុណសម្រាប់ការចំណាយពេលលាតាមដានបាទសូមផ្ទៃទូផងរាល់កំហុសឆ្គងពីសំណាក់បងប្អូនបាទចុងក្រោយកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗ